ទាំងអស់គ្នាករណីរឿងគ្រឿងញៀនហ្នឹងអត់ទាន់ចប់ត្រឹមហ្នឹងឯណាបងប្អូនឥឡូវខ្ញុំមកចេញភាកតឲ្យបងប្អូនដែលតាមដានករណីហ្នឹងឲ្យដឹងបន្តទៀតបងប្អូនចាបែកធ្លាយបងប្អូនចានិយាយមែនបើសិនជាអាញាធរអូស្ត្រាលីខាងពលានយន្តហោះនៅអូស្ត្រាលីគេអត់ឆែកឆេរទៅឬក៏ឃើញគ្រឿងញៀននៅគេហៅថាអត់បានឆែកឆេរឃើញនឹងចាប់បុគ្គលិកបំរើយន្តហោះរបស់ក្រុមហ៊ុន Thai Airways ម្នាក់ស្រីមីណានឹងទេបងប្អូនចាអូស្ត្រាលីនឹងក្លាយជាគោលដៅដែលប្រទេសថៃហ្នឹងយកគ្រឿងញៀនយកមានន័យថាជាគោលដៅដែរប្រទេសថៃយកគ្រឿងញៀនទៅចែកចាយបងប្អូនពួកអីករណីទី2ដែលវាចាប់បានគ្រឿងញៀនជាង20គីឡូដែលត្រៀមនឹងរត់ពន្ធចូលទៅប្រទេសអូស្ត្រាលីនិងតៃវ៉ាន់ជាលើកទី2ហ្នឹងបងប្អូនតែខ្ញុំអាចនិយាយបានថានេះមិនមែនជាលើកទី1ឬក៏ទី2ទេមានថាវាច្រើនលើកតែប៉ុន្តែគ្រាន់តែទើបតែ2ករណីដែលគេចាប់អញ្ចឹងណាបងប្អូនចាចាបើសិនជាអត់ចាប់បុគ្គលិកបម្រើយន្តហោះ Thai Airways ហ្នឹងទេអាគ្រឿងញៀន20គីឡូជាងដែលត្រៀមនាំចូលទៅអូស្ត្រាលីហើយនិងតៃវ៉ាន់ហ្នឹងគឺវាត្រៀមឲ្យម្នាក់ស្រីបុគ្គលិករបស់ Thai Airways មីណាហ្នឹងអ្នកនាំចូលទៅប្រទេសទាំងពីរហ្នឹងដដែលបងប្អូនចានេះបើយោងតាមសម្ដីរបស់អគ្គលេខាធិការដ្ឋានត្រួតពិនិត្យគ្រឿងញៀនរបស់ថៃផ្ទាល់តែម្ដងចានេះនៅថ្ងៃ2កក្កដាហ្នឹងបងប្អូនចាមកតាមសារព័ត៌មានថៃមកធីឆនយូនេះគេបានផ្សាយចាខាងអ្នកស៊ើបអង្កេតគ្រឿងញៀនហ្នឹងគេនិយាយដោយផ្ទាល់ថាករណីហ្នឹងគឺត្រូវតាក់ទងនឹងខាងបុគ្គលិក Thai Airways ហ្នឹងអ្នករត់ពន្ធគ្រឿងញៀនទៅដែរនិយាយទៅខ្ញុំអាចរបៀបថាអញ្ចេះស្រួលក្រុមហ៊ុន Thai Airways អាកាសចរវាហ្នឹងបើកឲ្យល្អមើលតែធៀបពិតនៅពីក្រោយខ្នង Thai Airways របស់ Thai Airways ហ្នឹងអាចនឹងជាគេហៅថាក្រុមហ៊ុនមួយដែលរកស៊ីខាងរត់ពន្ធគ្រឿងញៀនហ្នឹងទៅក្រៅប្រទេសអីចឹងណាបងប្អូនអឺអាក្រក់អាក្រយម៉េចអញនិយាយមែនខាងគេបានបញ្ជាក់ថាចេះគេបានរកឃើញមេខ្លោងថ្ងៃនៅពីក្រោយហ្នឹងចឹងណាបងប្អូនសិតតែអិសរាជជនជាន់ខ្ពស់របស់ភាគីថៃដែលគេហៅថាចេះអ្នកមានអំណាចអីចឹងណាហើយគេឲ្យមីណាហ្នឹងគឺជាអ្នកដឹកជញ្ជូនគ្រឿងញៀនអស់ហ្នឹងតាមក្រុមហ៊ុន Thai Airways ហ្នឹងបងប្អូនហើយឥឡូវហ្នឹងអាអនុទិនអាមុខឋានហ្នឹងបងប្អូនវាត្រៀមប្រជុំករណីរឿងគ្រឿងញៀនហ្នឹងនៅវិមានរដ្ឋាភិបាលវាហ្នឹងនៅថ្ងៃស្អែកថ្ងៃទី3កក្កដាខាងមុខហ្នឹងបងប្អូនអីអញ្ចឹងណាអូយយមែនសំបីតាគ្នាវាក៏ចេញមុខមកសារភាពឯនេះមានអីទៀតបើប្រទេសវាជាគេហៅថាចំណុចកណ្ដាលនៃការជួញដូរគ្រឿងញៀននេះហើយមិនត្រឹមប៉ុណ្្នឹងទេណារកឃើញជនជាតិថៃដែលពាក់ព័ន្ធជួញដូរគ្រឿងញៀនហ្នឹងគេហៅថាដឹកជញ្ជូនតាមក្រុមហ៊ុនអាកាសចរថៃហ្នឹងណាបងប្អូនចាច្រើនអ្នកហើយសិតតែពួកដែលមានប្រវត្តិជាឧក្រិដ្ឋជនបងប្អូនចាសាហាវហ៎យូទេសចរផ្សេងផ្សេងហ្នឹងណាសូមប្រុងប្រយ័ត្នពេលដែលចូលទៅលេងប្រទេសថៃឬក៏ធ្វើដំណើរតាមអាកាសចរក្រុមហ៊ុនរបស់ថៃអីផ្សេងផ្សេងត្រូវប្រុងប្រយ័ត្នឲ្យមែនតែនហើយលេងក្រុមហ៊ុនអាកាសចរប្រពន្ធណានៃរកស៊ីរត់ពន្ធគ្រឿងញៀននេះ